ពុទ្ធាំសរណង្គច្ឆាមិ ធម្មំសរណង្គច្ឆាមិ សង្ឃំសរណង្គច្ឆាមិខ្ញុំសូមយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកដ៏ប្រសើរក្រៃលែងចំពោះខ្ញុំព្រះករុណាខ្ញុំសូមលើកម្រាមដៃ10អហោសកម្មចំពោះសព្វសត្វទាំងឡាយដែលមានកម្មពីវេរាជាមួយនឹងខ្ញុំគ្រប់កាលទាំងពួងខ្ញុំសូមអហោសកម្មចំពោះអ្នកដែលប៉ុនប៉ងយាយីអាក្រក់អ្នកដែលស្អប់ខ្ញុំអ្នកដែលជេរប្រមាថខ្ញុំនិងគ្រួសារខ្ញុំអ្នកដែលមើលងាយខ្ញុំអ្នកដែលជិះជាន់ខ្ញុំគ្រប់បែបយ៉ាងខ្ញុំសូមអហោសកម្មឲ្យចាប់ពីពេលនេះតរៀងទៅសូមឲ្យកម្មពៀទាំងឡាយកាត់ផ្ដាច់នៅក្នុងជាតិនេះសូមឲ្យខ្ញុំបានសុខរួចចាកពីទុក្ខរួចចាកពីភ័យចាប់ពីពេលនេះទៅ